Bapak bantah bapak aing mah apa mak? ជួននេះអត់បានទេ ជួយណជួយណណណណណបកនេះអត់បានទេ ទៅណទៅណ ម៉ែ ថ្ងៃហ្នឹងមកមួយថ្ងៃអត់បានត្រីបានអីទេនេះ ប្រឡងតំណងមែនតើហ្មង តាមគប់មួយថ្ងៃអត់ស៊ី ស្ទួយទិញមកតម្លៃជិត200តែស្ទួយបានត្រីថោះហា។ តោះ ឥឡូវយកអត់បាន តោះយើងទៅផ្ទះហី។ អើបើស្ទួយបានបបបាន តផ្ទះ។ អូសៀសៀសៀយយ អូនេះនេះនេះយ៉ា បានមួយអេយ៉ា សុំយ៉ាម៉ាអើយ មិញបើថាទៅផ្ទះអត់បានទេមិញណា នៅអាម៉ាក់បបកមួយថ្ងៃបានប៉ិនកូនដៃមួយ តឥឡូវបានមួយ ថតរូបមួយម៉ៃបបបានថតរូបអញមើលពុម៉ា។ តែអាទុយស្ទួយឲ្យម្ដងម៉ានស្ទួយទេបានច្រើនណា។ អូចង់សួរអានេះមែន អានេះមួយ7រៀល ចូលសើនឹងតម្លៃ7រៀល វាស្ទួយត្រីបានឡើងមួយឆ្កោម របស់អញនេះជិត200បានត្រីឡើងប៉ិនមេដៃ។ បងជួននេះអត់បានទេ ជួយណជួយណណណណណបកនេះអត់បានទេ ទៅណទៅណ អញឆ្អល់ក៏ឆ្អល់ វាចង់ឌឺអញមែនណា នេះម៉ាបង អញឌឺអញ អញវាយតម្លាក់ទឹកលើ។ អូបងប្អូនអើយ ជួយត្រីកាកាចង់នេះណែ ជួយចេចេចេមិនកាក់ចឹងទេ អញឌឺអញម៉ែ បងប្អូនអើយ បកត្រីកាកាកាចឹងនេះ បាច់ចោលទៅនឹងបាច់ចោលហ្មងណា បកត្រីកាកា ហេ អញធំបានចាប់បោះចូលទឹកលើ ធ្វើលេងសិនហ្នឹងខឹងដែរ អញមើលមកសិត្រូវបានហើយ មកឌឺដងអញប្រើលើ មិនទៅធ្វើលេងសិនហ្នឹងណា ធ្វើលេងហ៎ ហើយចានិយាយទៅសាប់ស្អីគេមកថតបងហ្នឹង អូនលយមែន នេះជីណូគាត់កោត្រី នេះគឺជា Tecno Spark Go 3 ដែលមានអេក្រង់6.75អ៊ីង គឺថាធំល្អមែនតើហ្មង កម្រិតច្បាស់របស់គេរហូតដល់ HD Plus អ្នកទាំងអស់គ្នា ហើយអេក្រង់ 120 Hz គឺថា smooth បាញ់ game គឺថាល្អដូចដាក់ខ្លាញ់អញ្ចឹង ហើយទំហំថ្មរបស់គេវិញគឺថាធំរហូតដល់5000 mAh ហើយអ្នកទាំងអស់គ្នាមានជម្រើស memory 64 GB រហូតដល់ 128 GB ហើយអ្វីដែលពិសេសនោះគឺថា Tecno Spark Go 3មានមុខងារ Free Link 2.0 អាច call និងផ្សាយសារឲ្យគ្នាដោយមិនចាំបាច់ប្រើសេវាទូរស័ព្ទទេ ក្រោមចម្ងាយ1គីឡូកន្លះចុះក្រោមណា ហើយទូរស័ព្ទលំដាប់ថវិកាណាក៏មានអាវក្រោះការពារជំរាបទឹកកម្រិត IP64 ដែរអ្នកទាំងអស់គ្នា គឺថាត្រូវទឹកល្មមៗគឺថាគ្មានបញ្ហាតែម្ដង ហើយអ្នកទាំងអស់គ្នាអាចរកទិញបានជាមួយនឹង Tecno Spark